Blackmagic 566K ឃើញថាល្បីកាមេរ៉ានឹងលើកាមេរ៉ាមួយនេះផលិតមកសម្រាប់អ្នកថតវីដេអូអាជីពតែម្ដងឥឡូវទៅមើលព័ត៌មានអត់ទីសិនកាមេរ៉ានេះអាចថតទៅដល់ full frame 6K sensor នៅក្នុង website គេដាក់ថា36 frame អាហ្នឹងបើសិនបើយើងចង់ថត full sensor ណាបើសិនយើងថតធម្មតាសម្រាប់ cinema style 24 frame អត់បញ្ហាទេហើយកុំភ័យរឿង slow motion កាមេរ៉ាមួយនេះអាចថតរហូតដល់ 6K 60 frame ប៉ុន្តែ 2.4 លើ1 ratio បើយើងចង់ slow ខ្លាំងជាងនេះ120 frame ជាមួយនឹង18ប្រើជាមួយ CF card but it's kind of expensive but I have my SSD ដើម្បី stop of dynamic range អេក្រង់ 4 inch ដាក់មកជាប់នៅខាងឆ្វេងម៉ាស៊ីនតែម្ដង I like the design ដូចកាត់ទៅ G2 ដែរប៉ុន្តែគ្រាន់តែ G2 វាមាន flip screen ហើយ DP អាចមើលបានពីគ្រប់ជ្រុងតែម្ដងប៉ុន្តែនេះតែកុំខ្វល់ 4 inch នេះសម្រាប់ប្រើ setting ទេពីណាថតអត់ប្រើ monitor មែនទេ Dear Blackmagic I'm sorry please sponsor my video Blackmagic គេស្គាល់ពីរឿង dual native ISO ខ្លាំងអញ្ចឹងយើងបាននិយាយពីហ្នឹងទេ recording 12 bit raw ហើយនឹង 8264 proxy ដោយ Blackmagic ទូទៅដែរគ្រាន់តែសម្រាប់ខ្ញុំផ្ទាល់កាមេរ៉ាមួយនេះប្រហែលជា focus ទៅលើ studio ច្រើនជាងព្រោះថាវាមកជាមួយនឹងรุ่นនេះ built-in streaming via Ethernet 4G ឬក៏ 5G ឥឡូវខ្ញុំពងឆាទៅខ្ចីកាមេរ៉ារបស់គេយក review នេះដល់នេះមើលតម្លៃខ្វះ$5,000 $3,000 នៅក្នុង website ចឹងវីដេអូក្រោយខ្ញុំនឹងកាន់